ចំរៀងច្រៀងរឿងពលករវាស្លាកាធាននឹងក្រហំប្រឹងត្រដោស្វាយរកាងីគ្លីទីភូមិឋានខាងបានបំពេញវិញទៀតក្រពាំងទៀតទីបើនៅស្រ័យចំការធ្វើការស្រុកគេក្នុងចិត្តនឹកដល់ពុកម៉ែពេលបាក់ប្រខាយសប្បាយចិត្តជាពលកចំណាក់ស្រុកនៅប្រទេសគេមិនសុខក៏ដល់ម៉ែពុកក៏ទុកក្រៀមក្រំឃើញតែសង្គេទៀងម៉ែអ្នកណាបារម្ភប្រទីងទីក្រុងប៉ុន្តែខ្ញុំបាទធូធាដែលជាអ្នកមន្ត្រីប្រព័ន្ធផ្សព្វផ្សាយនៃអង្គការសង្ត្រាល់ក៏ដូចជាលោក
នឹងជជែកពិភាក្សាអំពីប្រធានបទមួយគឺទាក់ទងជាមួយនឹងការវល់ត្រឡប់របស់ពលករខ្មែរទៅធ្វើសង្ងាំអីជាដើមហ្នឹងតាមច្រកនានាដែលបងប្អូនខ្មែរទៅធ្វើការនៅប្រទេសថៃថ្ងៃនេះផងដែរយើងនឹងជជែកអរគុណចាន សួស្តីចាន ថ្មីប្រិមិត្តកំពុងតាមដានទស្សនាកម្មវិធីការផ្សាយផ្ទាល់នេះមែនយើងនិយាយច្រើនណាស់តើតើនឹងរឿងឧបសគ្គហើយឧបសគ្គនេះដូចជាមិនផ្លែកដែរដែរឆ្នាំណាក៏ដូចឆ្នាំណាណាយើងឃើញឧបសគ្គធំធំសម្រាប់ពលករចំណាក់ស្រុកដែលលោកត្រឡប់ទៅវិញបន្ទាប់ពីបន្ទោះឆ្នាំរួចហ្នឹងគឺអត់មានខុសផ្លែកអីគឺតកតនតារឿងយកលុយយកកាក់ព្រំដែនទី1ទី2គឺតម្លៃឡានហ្នឹងក៏នៅតែឡើងនៅតែថ្លៃក្នុងអំឡុងពេលដែលគាត់ត្រឡប់ទៅវិញដែរអញ្ចឹងហើយក្នុងអំឡុងពេលសូមបញ្ជាក់ថាថៃក៏អនុញ្ញាតឲ្យពលករខ្មែរយើងណាត្រឡប់តាំងពីដើមខែរហូតដល់ចុងខែហ្នឹងគឺអត់យកលុយទេអាការប្រកាសរបស់ក្រសួងរដ្ឋាភិបាលថៃហ្នឹងបាទមានន័យថាការវាយចេញចូលហ្នឹងអត់យកលុយក៏ប៉ុន្តែយើងឃើញថាបញ្ហាហ្នឹងនៅដដែលហើយរហូតដល់ពេលត្រឡប់ទៅវិញហ្នឹងក៏មានបញ្ហាមួយចំនួនទាក់ទងនឹងការយកលុយពលករអីជាដើមអញ្ចឹងអាហ្នឹងបញ្ហាមួយឧបសគ្គរបស់គាត់ឧបសគ្គទី2គឺទាក់ទងនឹងរឿងឡានហ្នឹងគឺតម្លៃជាធម្មតាឧទាហរណ៍ថាត្រឹមជេដែនពីបានឡែមឬច្រកដងអន្តរជាតិអីជាដើមតម្លៃធម្មតាឧទាហរណ៍20,000អីចឹងវាឡើងដល់3,000-40,000ថ្លៃខុសផ្លៃធម្មតាអីចឹងអាហ្នឹងមួយអាទី2ទី3តកតនឹងរឿងភាពអញ្ញាញាយច្រើនរបស់ពលករខ្មែរយើងដែលលោកត្រឡប់មកផ្ទះឆ្នាំនេះឃើញថាច្រើនហើយដល់ពេលអញ្ចឹងទៅអាការធ្វើដំណើរអីហ្នឹងអាចថាគាត់ទៅរងចាំឡានយូរមិនសូវមានឡានគ្រប់គ្រាន់ក្នុងការវិលត្រឡប់មកវិញអីជាដើមអញ្ចឹងអានេះគឺជាបញ្ហាដែលពលករយើងជួបប្រទះនៅពេលដែលត្រឡប់ទៅធ្វើការនៅប្រទេសថៃវិញបាទចំពោះបញ្ហានេះដោយសារថ្មីថ្មីនេះមានមន្ត្រីអ្នកនាំពាក្យរដ្ឋាភិបាលលោកលើកឡើងថាការចំណាក់ស្រុករបស់ពលករខ្មែរទៅប្រទេសថៃហ្នឹងគឺដូចជាប្រទេសផ្សេងហ្នឹងបង្ហាញអំពីសេដ្ឋកិច្ចនៃការរីកចម្រើនរបស់ជាតិក៏ដូចជាមានការអភិវឌ្ឍហើយនិងសន្តិភាពគឺយ៉ាងបញ្ហាដែលលើកឡើងនេះហើយបើសិនជាប្រៀបធៀបនេះពេលបច្ចុប្បន្នហើយកម្ពុជាកំពុងតែរីកចម្រើនផ្នែកវិស័យមែនទៅប្រសិនបើយើងនិយាយដោយខ្លីថាការធ្វើចំណាក់ស្រុកច្រើនបង្ហាញពីភាពរីកចម្រើននៃសេដ្ឋកិច្ចកន្លែងចំណុចហ្នឹងខ្ញុំសំដំទាស់ថាវាមិនត្រឹមត្រូវទេតែបើសិនជាការធ្វើចំណាក់ស្រុកនេះជាផ្នែកមួយចូលរួមចំណែកក្នុងការរកប្រាក់ចំណូលលក្ខណៈជាបុគ្គលលក្ខណៈជាគ្រួសារមួយទៀតគឺអាចបង្កើននៅជាជីវៈជំនាញឧទាហរណ៍ថាបើគាត់នៅតាមស្រុកស្រែឬមួយតាមទីជនបទផ្សេងៗដែលលោកអត់មានឱកាសក្នុងការចូលសាលាជំនាញដូចជាសាលាបណ្ដុះបណ្ដាលជីវៈអីសំណង់វិស័យកសិកម្មវិស័យឧស្សាហកម្មអីដែលគាត់អត់ដែលមានជំនាញអីសោះហ្នឹងគាត់ទៅធ្វើការនៅស្រុកគេគាត់អាចបានទាំងប្រាក់បៀវត្សឬប្រាក់ឈ្នួលហើយនឹងជំនាញបច្ចេកទេសរបស់គាត់អាហ្នឹងខ្ញុំយល់ស្របក៏ប៉ុន្តែมันមានន័យថាការចំណាក់ស្រុកបង្ហាញអំពីភាពរីកចម្រើននៃសេដ្ឋកិច្ចទេប៉ុន្តែវាបង្ហាញមួយគឺមានឱកាសត
ទទួលបានការងារធ្វើបាទមានប្រាក់ខែមានប្រាក់ឈ្នួលអាចចិញ្ចឹមជីវភាពបានបញ្ជូនត្រឡប់មកផ្ទះបញ្ជូនត្រឡប់មកមាតុប្រទេសវិញនឹងផ្នែកមួយនៃប្រាក់ចំណូលទី2គឺផ្នែកជំនាញដូចខ្ញុំថាហ្នឹងអាហ្នឹងខ្ញុំឯកភាពក៏ប៉ុន្តែខ្ញុំមិនឯកភាពត្រង់ថាការធ្វើចំណាក់សុខបរិຫານខ្ញុំភាពរីកចម្រើនទេមូលហេតុអីតើជាមួយនឹងសន្តិភាពមួយទៀតដែរបញ្ជាក់នៅក្នុងឃ្លាហ្នឹងមានន័យថាការចំណាក់សុខចរហ្នឹងបង្ហាញពីសន្តិភាពបាទមែនទៅមហាជនភាគច្រើនលោកនៅតែមិនទាន់យល់ថាស្អីទៅសន្តិភាពឯងមិនលោកមិនយល់ឯងបន្តចង់និយាយថាមិនយល់អ្នកនិយាយថាបង្ហាញថាសន្តិភាពក៏ប៉ុន្តែយើងឃើញមានចំនួនដីធ្លីចំនួនការងារចំនួនអីជាដើមហ្នឹងអញ្ចឹងនៅក្នុងទ្រឹស្ដីសន្តិភាពកាលណាគេនិយាយពីសន្តិភាពវាមានសន្តិភាពពីរប្រភេទមានសន្តិភាពវិជ្ជមាននិងសន្តិភាពអវិជ្ជមាន negative peace and positive peace សន្តិភាពអវិជ្ជមានយើងអាចនិយាយបានថាក្នុងសប្ដាហ៍ថ្ងៃនេះយើងមានសន្តិភាពអវិជ្ជមានពាក្យថាសន្តិភាពអវិជ្ជមានគ្រាន់តែជាការបាត់បង់ជាការអវត្តមាននៃសង្គ្រាមអាហ្នឹងគេហៅថាសន្តិភាពអវិជ្ជមានមានន័យថាអត់មានសង្គ្រាមគេចាត់ទុកថាជាសន្តិភាពតែប៉ុន្តែមិនមែនជាសន្តិភាពអវិជ្ជមានទេសន្តិភាពវិជ្ជមានលុះត្រាតែសង្គមនឹងមានយុត្តិធម៌មានសេរីភាពមានការបញ្ចេញមតិមានប្រជាធិបតេយ្យពលរដ្ឋមានសិទ្ធិស្មើគ្នាមានភាពយុត្តិធម៌ក្នុងសង្គមមានភាពស្មើគ្នាក្នុងសង្គមបានគេហៅថាមានសន្តិភាពជាវិជ្ជមានកាលសន្តិភាពពេញលេញបើសិនជាការអះអាងរបស់មន្ត្រីរដ្ឋាភិបាលកន្លងមកក៏ដូចជាអ្នកធ្វើការងារនៅក្នុងជួររដ្ឋាភិបាលអះអាងថាសន្តិភាពវាអត់ខុសទេក៏ប៉ុន្តែសន្តិភាពប្រភេទហ្នឹងគេហៅថាសន្តិភាពអវិជ្ជមាន negative peace គឺជាការអវត្តមាននៃសង្គ្រាមតែប៉ុណ្ណឹងទេតែអសន្តិសុខសង្គមមនុស្សគួរអត់ធម៌មនុស្សអត់មានហូបគ្រប់គ្រាន់មនុស្សត្រូវចំណាក់សុខបខំខ្លួនទៅចំណាក់ស្រុកទៅមនុស្សប្រឈមនៅអំពើទាសករយើងបើយើងមើលអា Global Slavery ឆ្នាំនេះយើងឃើញថាភូមិមានខ្មែរយើងខ្មែរយើងលំដាប់ទី1ក្នុងអាស៊ីដែលធ្លាក់ខ្លួននៅក្នុង Modern Slavery ទាសករក្នុងសម័យទំនើបអញ្ចឹងហើយកណ្ដាលសង្គមមានទាសករក្នុងតំបន់មុខច្រើនមានអំពើអយុត្តិធម៌ច្រើនគេមិនហៅថាសង្គមសន្តិភាពទេបាទគេហៅថាសង្គមមានសន្តិភាពអវិជ្ជមានมันអាចឈានទៅរកសន្តិភាពវិជ្ជមានបានទេអញ្ចឹងអ្នកដែលរៀនផ្នែក peace building ការកសាងសន្តិភាពនឹងយល់ទ្រឹស្ដីហ្នឹងហើយអញ្ចឹងខ្ញុំគាត់តែចង់បញ្ជាក់កន្លែងហ្នឹងឥឡូវសន្តិភាពមកឧទាហរណ៍ថាពលករលោកចំណាក់សឹកមកខ្មែរមកដល់ឲ្យញ៉ៃញ៉ៃក្នុងព្រំដែនយកលុយយកកាក់ឆ្លោះគ្នាអន់ចិត្តអន់ចិត្តពលរដ្ឋអត់មានដីសក់ក្នុងការមកធ្វើបន់ធ្វើទានអាហ្នឹងឈ្មោះថាសន្តិភាពអត់វាអត់មានអញ្ចឹងគេហៅថាហ្នឹងកើតហឹង្សាផ្លូវចិត្តហើយពាក្យថាសន្តិភាពលុះថាសង្គមនឹងមួយវាមានសន្តិសក់ឥឡូវទៅវត្តអាចដាក់ដកតំណប់យើងល្អល្អបានទេបើអត់មានអ្នកមើលសង្គមនឹងគឺអត់មានសន្តិភាពគឺខ្វះខាតខ្វះខាតចរកម្មវាច្រើនអញ្ចឹងវាយើងមើលប្រទេសជប៉ុនមើលហត់ដល់អាបញ្ហាគេហៅថាការប្រព្រឹត្ត crime ណាហើយនឹងអាបញ្ហាចរាចរអីហ្នឹងថាមិនបាច់ត្រូវមានប៉ូលិសចរាចរប៉ុន្តែក៏លេចមើលយើងវិញគ្រោះថ្នាក់ចរាចរស្លាប់ក្នុងអំឡុងពេលចូលឆ្នាំមិនក្រោមពី50នាក់ជាង53នាក់តាមព័ត៌មានបាទតាមព័ត៌មានហើយយើងគិតអាគ្រោះថ្នាក់ផ្សេងៗដែលមនុស្សអត់មានការយល់ដឹងសង្គមនឹងវាវល់វ៉ៃអីចឹងទៅអស់ហ្នឹង
អញ្ចឹងប្រភេទហ្នឹងគេហៅមិនហៅថាប្រទេសសន្តិភាពបើថាវាកាលណាវាសន្តិភាពបើតោះតែវារលូនគ្រប់យ៉ាងគឺអត់មានការដណ្ដើមប្រកួតប្រជែងគ្នាបាញ់បោះគ្នាយើងឃើញនៅកំពង់សោមថ្មីថ្មីនេះគឺតាក់ទងនឹងរឿងដីធ្លីអីបាញ់បោះប្រជាពលរដ្ឋប្រើប្រាស់ហិង្សាអញ្ចឹងពាក្យថាសន្តិភាពគឺអវត្តមានរាល់ហិង្សាទាំងអស់ពាក្យថាហិង្សាទាំងហិង្សាផ្លូវកាយទាំងហិង្សាផ្លូវចិត្តទាំងហិង្សាផ្លូវវិជ្ជាអ្នកខ្លះនិយាយថាសង្គមមានសន្តិភាពប៉ុន្តែភាសារបស់ខ្លួននឹងវាហឹង្សាវាអត់សន្តិភាពទាំងពីរប្រើពាក្យថាសន្តិភាពអញ្ចឹងឯងចង់ឲ្យមហាជនយល់អាពាក្យកន្លែងនោះអញ្ចឹងអាការធ្វើចំណាក់ស្រុកនេះយើងត្រឡប់មកវិញរឿងដែលការធ្វើចំណាក់ស្រុកបង្ហាញពីសេដ្ឋកិច្ចរីកចម្រើនខ្ញុំអត់យល់ស្របទេក៏ប៉ុន្តែបើសិនជាការធ្វើចំណាក់ស្រុកនេះចូលរួមចំណែកក្នុងការរកការងារធ្វើចូលរួមចំណែកក្នុងការបង្កើននៅជំមុខជំនាញផ្ទាល់ខ្លួនខ្ញុំឯកភាពហើយមែនទៅយើងឃើញថាហេតុអីបានជាពលករយើងត្រូវចំណាក់ស្រុកទៅស្រុកគេហេតុអីក៏មិនរការងារនៅស្រុកយើងផងអ្នកខ្លះនៅតែមានសំណួរដដែលអញ្ចឹងក៏ប៉ុន្តែសំណួរទាំងអស់នឹងមហាជនដឹងហើយថាមូលហេតុអីគាត់ថាខ្ញុំគាត់នឹងចង់បញ្ជាក់គឺទី1នៅស្រុកខ្មែរយើងមើលឃើញអាច្បាប់គ្រប់គ្រងអន្តរប្រវេសន៍ហ្នឹងនៅធូររលុងមូលហេតុអីខ្ញុំនិយាយថាធូររលុងនៅប្រទេសម៉ាឡេស៊ីអ្នកដែលទៅស្នាក់នៅរកការងារនៅប្រទេសម៉ាឡេស៊ីក្នុងមួយឆ្នាំត្រូវបង់ចូលគេហៅបងចូលរត់អាស្ទេប្រមីតហ្នឹងតម្លៃស្នាក់នៅហ្នឹងមួយឆ្នាំដូចជា500ដុល្លារតាមខ្ញុំដឹងណាថ្លៃស្នាក់នៅមានន័យថាបើ4លានអ្នកនៅស្នាក់នៅប្រទេសម៉ាឡេស៊ី4លានអ្នកគាត់នឹង500ទៅប្រាក់ចំណូលគេចូលរត់ពិតប្រាកដគេគ្រប់គ្រងអាប្រាក់ចំណូលនឹងបានហើយពលករអន្តរប្រវេសន៍នៅស្រុកគេហ្នឹងគេគ្រប់គ្រងបាននឹងអស់តនន័យតែហើយក្លេកមកស្រុកថៃវិញពលករអន្តរប្រវេសន៍ដែលរស់នៅស្រុកថៃយោងទៅតាមច្បាប់ថៃពលករអន្តរប្រវេសន៍ឬពលករចំណាក់ស្រុកមានសិទ្ធិធ្វើការងារតែម្យ៉ាងគាត់គឺជាពលករអត់អាចទៅធ្វើការលក់ដូររុញអាទេសតាមចំថ្នល់អត់អាចទៅបើកហាងអ៊ុតសក់ធ្វើកញ្ចក់អាការងារដែលអាចរកប្រាក់ចំណូលបានដោយឯករាជ្យគេមិនអាចអនុញ្ញាតឲ្យទៅបង្កើតមុខរបរកន្លែងហ្នឹងទេតែបើស្រុកយើងវិញខ្ញុំសូមនិយាយតែត្រង់អន្តរប្រវេសន៍វៀតណាមបើកហាងកញ្ចក់ធ្លាប់ឃើញទេធ្លាប់ឃើញហាងកាហ្វេធ្វើកញ្ចក់អ៊ុតសក់លក់កាហ្វេធ្វើសោរុញអាទេសលក់បបរខ្ចងខ្ចៅគ្រប់យ៉ាងគឺថាច្បាប់នឹងការអនុវត្តច្បាប់ក្នុងលក្ខណៈធូររលុងបដោយឲ្យជនបរទេសអាយើងអត់មានការងារគ្រប់គ្រាន់ធ្វើឲ្យពលឲ្យប្រជាខ្លួនឯងធ្វើឲ្យបើកឱកាសឲ្យជនអន្តរប្រវេសន៍នឹងមកធ្វើការគ្នាក្នុងស្រុកតដើមការងារក្នុងស្រុកថែមទៀតអានឹងមួយយើងអន្តរប្រវេសន៍វៀតណាមខ្ញុំនិយាយដោយត្រង់និយាយនេះគឺมันមានន័យរើសអើងចិត្តសាស្ត្រទេប៉ុន្តែចង់និយាយបង្ហាញអំពីប្រព័ន្ធនៃការគ្រប់គ្រងជនអន្តរប្រវេសន៍នៅក្នុងស្រុកសំខាន់មួយទៀតខាងវៀតណាមមានជាងសំណង់ហើយនឹងកម្មករសំណង់មានច្រើនដែរខ្ញុំសូមបញ្ជាក់កន្លែងហ្នឹងវិហារមួយចំនួនគឺអត់ជួលជាងខ្មែរសំបីតែវិហារដែលលក្ខណៈជាប្រពៃណីវប្បធម៌ខ្មែរកេតនភ័ណ្ឌខ្មែរនៅតែយើងជាងជួលជាងវៀតណាមអីចេះដើមអញ្ចឹងខ្ញុំសុបញ្ជាក់ថាចំណុចកន្លែងនេះមិនមែនជាការរើសអើងចិត្តសាស្ត្រទេក៏ប៉ុន្តែបង្ហាញអំពីភាពកំសោយនៃការគ្រប់គ្រងជនអន្តរប្រវេសន៍ឲ្យមានប្រសិទ្ធភាពនៅក្នុងស្រុកឧទាហរណ៍ថាបើសិនជាយើងមានច្បាប់ច
ច្បាស់លាស់តឹងរឹងអនុវត្តច្បាប់ច្បាស់លាស់អាជនអន្តោវេសទាំងអស់នេះជាការរកប្រាក់ចំណូលឲ្យយើងទេតែបើសិនឲ្យយើងគ្រប់គ្រងអត់បានដូចខ្ញុំថាហ្នឹងម៉ាឡេស៊ីមួយឆ្នាំបង500លានក្នុងការស្នាក់នៅចូលឧទាហរណ៍ទៅបើមានជនជាតិចិនជនជាតិវៀតណាមចូលមកហើយយើងគ្រប់គ្រងអន្តរជាតិច្បាស់លាស់ហើយកំណត់ប្រភេទការងារពួកនឹងអត់អាចធ្វើការងារដល់លក់ដូរអីទៅដើមការងារយើងចឹងបានហើយមួយឆ្នាំទៅបង់យើង500ឡាដែរមើលយើងមិនប្រាក់ចំណូលចូលរដ្ឋយើងមិនច្រើនអាហ្នឹងជាផ្នែកមួយមួយទៀតយើងឃើញថាបច្ចុប្បន្ននេះវិស័យសំណង់ច្រើនណាស់មែនទេនៅក្នុងស្រុកយើងខ្ញុំសង្កេតឃើញឆ្នាំ2015ឡើងមកហ្នឹងគឺថាវិស័យសំណង់រីកចម្រើនច្រើនក៏ប៉ុន្តែតាមអ្នកបច្ចេកទេសដូចអ្នកជំនាញបានលើកឡើងមុនកាលពី Talk Show មុនហ្នឹងគឺថាប្រហែលជា 11% នៃការកើនឡើងយើង 11% អញ្ចឹងយើងបញ្ជាក់បានទេថាតើពលករខ្មែរកម្មករខ្មែរយើងក្នុងស្រុកទទួលបានការងារផ្នែកការរីកចម្រើននៃវិស័យសំណង់ខ្ញុំដោយសង្កេតឃើញដល់ផ្ទាល់ខ្ញុំគិតថានៅតែប្រើធនធានបរទេសមកដូចជារឿងសំណង់ចិនអីជាដើមមិនមែនយកតែអ្នកជំនាញចិនមកធ្វើទេកម្មករទេទាំងកម្មករចឹងវៀតណាមដូចនេះចំការកស៊ូនៅមណ្ឌលរតនគិរីមិនមែនប្រើកម្មករជនជាតិខ្មែរសឹងថាមកគ្រួសារមកនៅកន្លែងហ្នឹងទេចឹងវាហួសហេតុពេកអាទាំងអស់ហ្នឹងហើយដែលជាហេតុផលមួយគឺបាត់បង់ការងារពលករពលរដ្ឋខ្មែរយើងត្រូវតែភៀសខ្លួនចំណាក់សកលមូលហេតុមួយចម្បងបញ្ហាដែលជាមូលហេតុធំជំរុញឲ្យពលរដ្ឋខ្មែរយើងត្រូវចំណាក់សកលទៀតគឺថាតកតនឹងវិស័យកសិកម្មយើងឃើញថាវិស័យកសិកម្មនៅស្រុកខ្មែរយើងបើប្រៀបធៀបនៅស្រុកថៃខ្ញុំអត់ច្បាស់រឿងវៀតណាមទេប៉ុន្តែខ្ញុំច្បាស់តែរឿងថៃឯងខ្ញុំចង់និយាយថានៅស្រុកថៃគេធានាតម្លៃស្រូវមួយគីឡូមិនក្រោមពី15បាតអញ្ចឹងណាបាទ2000ជាងវាហាក់ប្រហែល2000 15បាតទៅ20បាតចំនួនលីងយីងឡាក់គឺ20បាតអញ្ចឹងវាកំឡុង15បាតទៅ20បាតអញ្ចឹង2000ជាង13000រៀលខ្មែរយើងក្នុងមួយគីឡូរដ្ឋធានីតម្លៃដំឡូងក៏រដ្ឋធានីតម្លៃកស៊ូក៏រដ្ឋធានីមានន័យថាកសិផលរបស់កសិករត្រូវបានធានាដោយរដ្ឋហើយរដ្ឋមានកាតព្វកិច្ចក្នុងការការពារផលប្រយោជន៍របស់ប្រជាពលរដ្ឋតែបើក្លែកយើងមើលស្រុកខ្មែរយើងវិញបើយើងក្លែកមើលទៅរាជពន្ធទារសាសណាយើងអាចធ្វើបានទូទៅពីរដូវដូចស្រុកវៀតណាមស្រុកថៃអីទេសប្តាហ៍នេះខ្ញុំឃើញប្រព័ន្ធទារសាសមានជីកបន្លែច្រើនអីចឹងដែរក៏ប៉ុន្តែមានតែបន្លែអត់មានទឹកហើយសូមឱកាសនឹងខ្ញុំនិយាយភូមិខ្ញុំវិញខ្ញុំសួរប្រជាពលរដ្ឋឃើញបន្លែខ្វាត់ខ្វែងប៉ុន្តែអត់មានទឹកអីចឹងហើយខ្ញុំទៅមើលអាកន្លែងគេបាំងនៅនេះហ្នឹងគេចាក់អានេះហ្នឹងចាក់អត់ទាន់ហើយទេហើយបាត់រដ្ឋនាមបាត់ហើយដល់សួរអ្នកភូមិថាចាប់ពាក់លុយក្រុមហ៊ុនខ្ញុំក៏អត់យល់ដែរថាកសាងបន្លែមួយអត់បានធ្វើអាប្រព័ន្ធគ្រប់គ្រងទឹកបានហើយដកការឋានចេញអស់ឬថាចាប់ពាក់ក្រុមហ៊ុនអីទៅអញ្ចឹងថាតែការគ្រប់គ្រងនឹងរបៀបម៉េចហើយអាហ្នឹងផ្នែកកសិកម្មដែលពលរដ្ឋយើងនៅពេលដែលទី1គឺប្រព័ន្ធទ្រាសាហ្នឹងបើប្រៀបធៀបមួយអ្នកចិត្តខាងគឺយើងអន់ជាងគេទី2យើងអត់បានធានាតម្លៃឲ្យពលរដ្ឋទេទី3ទីផ្សារនៃកសិកម្មទីកសិផលហ្នឹងគឺអត់មានឧទាហរណ៍ថាបើគាត់ដាំល្ពៅបានច្រើនដល់អត់មានទីផ្សារឲ្យគាត់យកទៅចាក់ចោលអីហ្នឹងទៅទំលងសាច់នឹងទីផ្សារមាត់ខាងថៃឈ្មោះថៃប៉ុន្តែរដ្ឋរបស់យើងអត់បានចូលទៅគ្រប់គ្រង
ទីផ្សារតម្លៃហើយនឹងធានាតម្លៃហើយនឹងទីផ្សារឲ្យប្រជាពលរដ្ឋដែរមុនដំបូងដូចនៅប៉ៃលិនចឹងថៃឲ្យ1គីឡូឧទាហរណ៍ថាដំឡូង5បាតចឹងថា1គីឡូណាបាទថៃឲ្យបច្ចេកទេសមកទៀតមុនដំបូងថៃធានាទិញតម្លៃហ្នឹងតម្លៃ5បាតហ្នឹងដល់ពេលនាំគ្នាដាំបានច្រើនថៃទម្លាក់ប្រឹកតាមតាមកលោបាទលោបាទចោលជាពាក់គេវាន់កោះអីអញ្ចឹងអាទាំងអស់នឹងហើយជាទូនទីរបស់រដ្ឋក្នុងការចូលទៅគ្រប់គ្រងធានាផលប្រយោជន៍ឲ្យប្រជាពលរដ្ឋតែយើងវិញសាច់ដល់ឈ្មោះអានឹងមួយមួយទៀតរឿងស្រូវងាយងាយអ្នកណាក៏ដឹងដែររឿងស្រូវមិនអញ្ចឹងស្រូវដូចកន្លងមកបានធ្វើតែ600ឯងមួយគីឡូហើយបើ600ខ្មែរបើប្រៀបធៀបនឹងថៃ15ម៉ាត់ទៅ20បានវាខុសគ្នាឆ្ងាយណាស់អញ្ចឹងគាត់ធ្វើស្រែមួយឆ្នាំអត់បានផលហើយជពាក់គេថែមទៀតជពាក់តាថ្លៃភួរជពាក់តាថ្លៃស្ទូងជពាក់តាថ្លៃច្រូតអញ្ចឹងហើយអាចំណុចទាំងអស់នេះហើយដែលធ្វើឲ្យសង្គមជាតិយើងពិបាកក្នុងការប្រកួតប្រជែងមួយអ្នកចិត្តខាងដោយសារតែទីមួយគុណភាពរបស់ធនធានរបស់មនុស្សដែលយើងធ្វើបើធ្វើស្រែធ្វើលក្ខណៈជាបុរាណឡើយទេបើមានភ្លឹកបើមានភ្លៀងល្មមអានឹងធ្វើស្រូវបានត្រូវបើភ្លៀងរៀងច្រើនពេកទៅលលួយអស់លេងហើយបើអត់ភ្លៀងគឺថាងាប់អស់លេងអញ្ចឹងហើយយើងរាល់ថ្ងៃនេះកសិកម្មរបៀបបុរាណទេប្រព័ន្ធនៃការគ្រប់គ្រងធារាសាស្ត្រក៏អត់ធានាគុណភាពបានតម្លៃទីផ្សារកសិផលក៏មានហើយអាការធានាតម្លៃអីទាំងអស់ហ្នឹងហើយជាបញ្ហាដែលធ្វើឲ្យប្រដ្ឋខ្មែរយើងកាន់តែចំណាក់សឹកច្រើនទៅច្រើនទៅហើយការងារក្នុងស្រុកគឺมันអាចឆ្លើយតបនឹងតម្រូវការរបស់ប្រជាពលរដ្ឋបានច្រើនហើយមួយវិញទៀតនៅពេលបច្ចុប្បន្នយើងឃើញថាបុរីវាកើតឡើងច្រើននៅរាជធានីភ្នំពេញអញ្ចឹងណាតំបន់ខ្លះក៏ខ្វះខាងកម្មករសំណង់អីដែរហើយអាហ្នឹងជាបញ្ហាដែលតាក់ទងជាមួយនឹងតម្លៃប្រាក់ឈ្នួលរបស់ខ្មែរនិងថៃតើវាខុសគ្នាយ៉ាងម៉េចដែរបានទេខ្ញុំគិតថានៅកម្ពុជាវាគិតថាធ្វើការងារស្រួលជាងហើយសុវត្ថិភាពជាងហើយអីបានជាចាំបាច់ចំណាក់ស្រុកខ្លាំងទៅប្រទេសថៃបើតាមដឹងវិស័យសំណង់ហ្នឹងឯងដែលខ្ញុំសួរគេខ្ញុំវាអត់ច្បាស់ខាងផ្នែកសំណង់ហ្នឹងគាត់ថាសួរគេគេថាបានដូចជា20000 20000ជាងទៅ30000ឯប៉ុណ្ណឹងប៉ុណ្ណឹងបើប្រៀបធៀបនៅស្រុកថៃយើងគិតថាប្រហាក់ប្រហែលគ្នាបីថៃវាប្រាក់ឈ្នួលអបបរមារបស់គេគឺ300បាតឡើងទៅមានន័យថាកន្លែងដូចជនបរីកន្លែងមួយចំនួនគេតម្រូវឲ្យ330បាត335ឯទូលលងក្នុងឱកាសដែលពួកអន្តោប្រវេសន៍ទាំងអស់នោះចូលមករកស៊ីសក់យើងដូចខ្ញុំថាអញ្ចឹងនៅថៃច្បាប់កំណត់តែម្យ៉ាងគត់នែឯងចូលនៅសក់ថៃធ្វើបានតែតែការងារប្រើប្រាស់កម្លាំងជាពលករទេសូម្បីតែធ្វើការនៅហាងអូតសក់យើងអាចធ្វើតលៀងជើងបានទេមិនអនុញ្ញាតឲ្យអ្នកឯងទៅបាសក់ក្បាលបានទេអញ្ចឹងអាតម្លៃទាំងអស់នេះត្រូវបានការពារដោយរដ្ឋគេហើយយើងគួរតែគិតគូរពិចារណានឹងទៅកុំឲ្យអនុញ្ញាតឲ្យជនអន្តោប្រវេសន៍ហ្នឹងដើរលក់បបរខ្ចងខ្ចៅខ្ចងខ្ចៅលក់អីគ្រប់យ៉ាងបានតាមចិត្តហើយការងារទាំងអស់ហ្នឹងមិនការងារខ្មែរអាចធ្វើបានហើយហេតុនេះបានជាបណ្ដាលបណ្ដាលឲ្យជនអន្តោប្រវេសន៍មកធ្វើទៅដើមការងារទាំងអស់អីហ្នឹងបានហើយបើមិនមែនទៅដូចជាកំពុងសោមអីហ្នឹងធ្វើត្បិតតែរីកចម្រើនអីអាគីអីចឹងមែនសួរថាមានខ្មែរតាមជនបទណាដែលចំណាក់សុកទៅធ្វើការសំណង់នៅកំពង់សោមដូចគេមិនសូវមានទេអត់មានទេភាគច្រើនសឹងថាខ្លាចទៀតណាខ្លាចកំពង់សោមថែមទៀតមិនមានការងារឲ្យពលរដ្ឋខ្មែរធ្វើហើយសឹងថាខ្លាចកំពង់សោមថែមទៀតអាការរស់នៅតម្លៃការរស់នៅអញ្ចឹងដូចជាប្រទេសមួយឲ្យគេរកស៊ីទុកសល់តែសំបកអីជាដើមនេះគឺជាការព្រួយបារម្ភខ្ញុំគិតថាអានេះ
អ្វីដែលខ្ញុំលើកឡើងទៅដូចជាការចូលរួមនៃការការពារផលប្រយោជន៍ជាតិរបស់យើងហើយបើសិនតែយើងមិនយល់អំពីប្រព័ន្ធនៃការគ្រប់គ្រងរដ្ឋដោយការអនុវត្តច្បាប់អន្តរប្រទេសនេះបានមើងម៉ាត់មានប្រសិទ្ធភាពទេខ្ញុំគិតថាបន្លោយឲ្យជនបរទេសទទួលបានផលប្រយោជន៍ជាជាងជនក្នុងស្រុកបាទលោកអាចបន្ថែមមួយទៀតបានទេទាក់ទងជាមួយនឹងការធ្វើផ្លូវជាតិអីរបស់រដ្ឋអីមួយចំនួនអញ្ចឹងណាបើយើងសង្កេតឃើញថាមួយចំនួនវាបោះវិចិនជ្រើពលកម្មអបិចិនអាហ្នឹងតើលោកយល់ឃើញយ៉ាងណាបើសិនជាមានអនុសាសន៍អាចផ្ដាំផ្ញើរដ្ឋាភិបាលដដែលទៀតកែគុណយ៉ាងណាដើម្បីកុំឲ្យអាហ្នឹងអាចដាក់កម្មកោខ្មែរឲ្យធ្វើវាល្អជាងបាទដូចខ្ញុំបញ្ជាក់អញ្ចឹងចាក់កណ្ដាលហ្នឹងថាច្បាប់ត្រូវតែកំណត់បើក្រុមហ៊ុនបរទេសខ្ញុំបដាក់វិនិយោគក្នុងស្រុកខ្មែរក្រុមហ៊ុនវិនិយោគក្នុងតម្លៃនេះការងារកម្រិតប៉ុណ្ណេះត្រូវតែយកអ្នកជំនាញចំនួនប៉ុណ្ណេះភាគរយឲ្យបានច្បាស់នឹងឲ្យបានច្បាស់ខ្ញុំអត់ដឹងឲ្យគ្រប់គ្រងឲ្យបានច្បាស់ថាជនបរទេសមកធ្វើការងារវិនិយោគខាងផ្នែកហ្នឹងមានអ្នកជំនាញតែប៉ុណ្ណេះឯងក្រៅពីហ្នឹងសត្វតែជនជាតិខ្មែរទៅធ្វើការអាហ្នឹងឲ្យវាច្បាស់លាស់អញ្ចឹងបើមិនអញ្ចឹងទេគឺថាយើងអត់ទទួលបានផលប្រយោជន៍នៃការរីកចម្រើនទេកាលពីខ្ញុំនៅរៀនគ្រូនិយាយអំពីអាការរីកចម្រើននៃសេដ្ឋកិច្ចគាត់និយាយពីចំណុចគឺទី1ស្ថិរភាពនយោបាយនិងសេដ្ឋកិច្ចអានឹងបានគេហៅថាភាពរីកចម្រើនទី2គឺប្រាក់ចំណូលនឹងគឺវារីករាលដាលទៅដល់ទីជនបទគ្រប់គ្នាអត់មានរីករាលដាលតែមួយកញ្ចប់កញ្ចប់ពីរកញ្ចប់បីកញ្ចប់ទេអានឹងកាលណាថាបើរីកផ្នែកសេដ្ឋកិច្ចឬប្រាក់ចំណូលនឹងចូលតែមួយកញ្ចប់ពីរកញ្ចប់គេប្រទេសនឹងមិនមែនប្រទេសរីកចម្រើននៃសេដ្ឋកិច្ចទេហើយគេមិនហៅថាសេដ្ឋកិច្ចរីកចម្រើនទេភាសាថៃគេថាជន់កញ្ចក់រួយកញ្ចាយមានជន់កញ្ចាយរួយកញ្ចក់មានន័យថាកន្លែងណាក៏អ្នកក្រដែរប៉ុន្តែអ្នកមានតែមួយកញ្ចប់ឯងអានឹងភាសាសេដ្ឋកិច្ចដែលខ្ញុំធ្លាប់រៀនមួយគ្រូនៅថៃឯងអញ្ចឹងការរីកចម្រើននៃសេដ្ឋកិច្ចទី1គឺសវត្តលំនឹងនៃសេដ្ឋកិច្ចនិងនយោបាយទី2លំហូរនៃចំណូលហ្នឹងគឺចូលដល់ពលរដ្ឋទីតាមជនបទគ្រប់គ្រប់គ្នាអាហ្នឹងបានគេហៅថាប្រទេសរីកចម្រើនឬសង្គមរីកចម្រើនគឺដូចជាប្រព័ន្ធទិរាសាស្ត្របលាយទឹកវាហូរវិជ្រាបបាទវិជ្រាបបានហើយមួយវិញទៀតដោយសារយើងជាសំណួរខាងដើមដែលយើងលើកឡើងអំពីបញ្ហាដែលខាងអ្នកតំណាងរដ្ឋាភិបាលហ្នឹងគឺលោកនិយាយថាការចំណាក់ស្រុកបង្ហាញអំពីការរីកចម្រើននៃសេដ្ឋកិច្ចជាតិអាហ្នឹងដែលលោកបានលើកឡើងខាងដើមអញ្ចឹងសម្រាប់លោកផ្ទាល់លោកបានបង្ហាញថាវាអត់ជាមានការរីកចម្រើនអីទេដោយសារតកតងជាមួយនឹងពលករដែលចំណាក់ស្រុកទៅប្រទេសថៃហ្នឹងគឺមួយចំនួនគឺជាកម្មករគេដាច់ឆ្លៃបាទសុបសាទវាមិនមែនជាកម្មករជំនាញហើយបើសិនជាកម្មករជំនាញវាអាចជាការរីកចម្រើនប៉ុន្តែវាជាការរួមចំណែកមួយបង្ហាញអំពីការរួមចំណែកឲ្យជួយផ្គត់ផ្គង់ដល់គ្រួសារនៅស្រុកខ្មែរបាទហើយជាចុងក្រោយដោយសារពេលវេលាយើងវាខិតជិតមកដល់តើលោកមានអ្វីដែលជាការផ្ដាំផ្ញើដល់បងប្អូនដែលវិលត្រឡប់ទៅប្រទេសថៃវិញតើគួរធ្វើយ៉ាងណាបន្ថែមគួរពង្រឹងយ៉ាងណាហើយគួរតែសិក្សាស្វែងយល់បន្ថែមអំពីអ្វីខ្លះខ្ញុំទី1ខ្ញុំសូមផ្ដាំទៅដល់ស្ថាប័នដែលពាក់ព័ន្ធជាពិសេសគឺរដ្ឋាភិបាលប្រទេសកម្ពុជាគិតគូរអំពីទីផ្សារការងារសម្រាប់ប្រទេសខ្មែរយើងយើងត្រូវធ្វើផែនច្បាស់លាស់រយៈពេលប្រមាណដែលយើងត្រូវស្រូបកម្មករដែលលោកទៅធ្វើការនៅស្រុកគេដែលមានជំនាញហ្នឹងមកប្រាស់ប្រាស់ជំនាញដើម្បីអភិវឌ្ឍប្រទេសជាតិកុំចេះតែបដោយសេដ្ឋកិច្ច
អាជនអន្តោវេសន៍ចិត្តច្រើនទៅច្រើនទៅហើយពួកគាត់នៅពេលដែលចប់កងត្រា2ឆ្នាំ4ឆ្នាំនៅស្រុកគេគាត់ត្រឡប់មកវិញគាត់ធ្វើការងារអីបើអត់មានការងារអីគាត់ធ្វើអាហ្នឹងទៅត្រៀមត្រៀមអាមួយលាន2លានអ្នកដែលធ្វើ2លានអ្នកជាងទៅធ្វើការនៅស្រុកគេហ្នឹងដែលគាត់ត្រឡប់មកវិញហ្នឹងស្រូបយកធនធានបច្ចេកទេសដែលគាត់ទៅធ្វើការនៅស្រុកគេហ្នឹងមកប្រើប្រាស់ក្នុងស្រុកយើងត្រៀមការងារទាំងអស់ហ្នឹងសម្រាប់ពួកគាត់ទី1ទី2រដ្ឋត្រូវតែមានទិន្នន័យនៅក្នុងដៃទាំងអស់ដែលពលរដ្ឋយើងទៅធ្វើការងារនៅស្រុកគេក្នុងវិស័យអីគេវិស័យសំណង់ប្រហែល10000អ្នកវិស័យឧស្សាហកម្មប្រហែល10000អ្នកអញ្ចឹងរដ្ឋគួរតែគិតគូរពិចារណាការងារក្នុងស្រុកនៅពេលដែលគាត់អស់ការងារទៅគឺដឹងថាអូយើងមានកន្ទុនធានគ្រប់គ្រាន់វិស័យសំណង់ក៏យើងមានវិស័យកសិកម្មក៏យើងមានវិស័យឧស្សាហកម្មក៏យើងមានអញ្ចឹងហើយនៅពេលដែលគាត់បញ្ចប់កងត្រាគាត់មានឱកាសមករកទី1គាត់រកការងារធ្វើដើម្បីប្រាក់ចំណូលគ្រួសារគាត់បន្ថែមបន្តទៅទៀតទី2គាត់ប្រើប្រាស់ជំនាញនឹងដើម្បីចូលរួមអភិវឌ្ឍអភិវឌ្ឍប្រទេសជាតិអាហ្នឹងហើយដែលរដ្ឋាភិបាលគួរតែគិតគូរហើយមួយទៀតរដ្ឋាភិបាលគិតគូរមួយទៀតត្រូវតែគិតគូរចំពោះការគ្រប់គ្រងជនអន្តោប្រវេសន៍ឲ្យមានប្រសិទ្ធភាពដើម្បីផ្ដល់ឱកាសដល់ពលរដ្ឋខ្មែរយើងធ្វើការនៅក្នុងស្រុកហើយកាលណាយើងគ្រប់គ្រងជនអន្តោប្រវេសន៍បានហើយយើងកំណត់ប្រភេទការងារឲ្យជនអន្តោប្រវេសន៍រស់ស៊ីនៅក្នុងស្រុកខ្មែរយើងមិនដណ្ដើមការងារនៅក្នុងស្រុកខ្មែរយើងដូចស្រុកថៃដូចស្រុកម៉ាឡេគឺចំណូលចូលរដ្ឋហើយពួកទាំងអស់ហ្នឹងគឺមកធ្វើការដើម្បីប្រយោជន៍ដល់ជាតិយើងទៀតប្រយោជន៍ដល់ជាតិយើងមួយទៀតគឺតកតននឹងរឿងវិស័យកសិកម្មដែរយើងឃើញថានៅក្នុងហេតុផលនៃប្រជាពលរដ្ឋយើងចំណាក់សុខនៅស្រុកគេប្រមាណ 40% ជាពាក់បំណុលគេជាពាក់បំណុលសួរថាបំណុលថ្លៃអីធ្វើស្រែអត់បានធ្វើស្រូវអត់បានធ្វើស្រូវបានហើយអត់មានទីផ្សារអីចឹងអាហ្នឹងត្រូវរកទីផ្សារថៃមិនមែនរកទីផ្សារត្រឹមតែអរ៉ុបត្រឹមតែអីអីទេថៃសំបីតែថៃអត់មានជាកូនចៅចិនប៉ុន្តែណាថាចិនទទួលទិញពីថៃក្នុងមួយឆ្នាំដូចជាជាង1លានតោនហើយយើងគ្រាន់តែចិនធានាថាកូនចៅចិនហ្នឹងគាត់តែចិនធានាថាទិញ40តោនហ្នឹងនាំគ្នាអស់ហើយបើមិនដឹងទិញអត់ហ្នឹងអញ្ចឹងយើងត្រូវពិចារណាមើលអ្នកចិត្តខាងវាជំភាពកំសោយភាពខ្លាំងរបស់អ្នកចិត្តខាងលឿនពីគេរៀនពីគេទៅហើយយើងត្រូវទៅរកទីផ្សារការងារកសិកម្មឲ្យប្រជាពលរដ្ឋបង្កើតជំនាញផ្នែកកសិកម្មប្រព័ន្ធធារាសាស្ត្រអីទាំងអស់ហ្នឹងអាចជួយកាត់បន្ថយអាការធ្វើចំណាក់សក់ដោយវិធីឋានហើយជាផ្នែកមួយនៃការចូលរួមចំណែកក្នុងការបដិទេសជាតិអាហ្នឹងជាផ្នែកមួយដែលខ្ញុំជូនដល់រដ្ឋាភិបាលហើយមួយទៀតគឺផ្ដាំផ្ញើដល់ពលករដែលលោកធ្វើការនៅស្រុកគេធ្វើយ៉ាងណាប្រសិនបើយើងទៅប្រើប្រាស់សក្តានុពលដែលយើងមានយកចំណេះចំណាញពីគេទៅមែនទៅលោកធូធាខ្ញុំចូលឆ្នាំនេះខ្ញុំទៅស្រុកភូមិខ្ញុំហ្នឹងណាខ្ញុំសួរឃើញផ្លែកតាមភូមិមានជាពិសេសមានប្រគល់អនាម័យមានផ្ទះបាយអីធ្វើសំរុំធ្វើផ្ទះឯងថ្មីថ្មីអីចឹងណាមួយចំនួនខ្ញុំសួរថាផ្ទះហ្នឹងជួលកម្មករគាត់អត់អីគាត់ថាកូនគាត់ទៅធ្វើការនៅស្រុកថៃគាត់ចេះជាងនឹងមកគាត់ចេះធ្វើបន្ទប់ទឹកចេះធ្វើគាត់មើលតំណងអត់ថាចំណាយលុយទេអញ្ចឹងចំណេះចំណាញសន្តោសចំណាញគាត់មានស្រាប់ហើយអញ្ចឹងអាផ្នែកកន្លែងហ្នឹងដែរគិតថាសំខាន់អញ្ចឹងហើយទៅរៀននៅស្រុកគេគឺធ្វើម៉េច
ស្រូបយកអាជំនាញនឹងឲ្យបានជំនាញសំណង់ឲ្យច្បាស់សំណង់ជំនាញធ្វើផ្នែកកសិកម្មឲ្យច្បាស់កសិកម្មចំណែកធ្វើឧស្សាហកម្មយើងអាចត្រឡប់មកវិញអាចដាក់ពាក្យការងារអីធ្វើនៅស្រុកខ្មែរអីយើងបានហើយនឹងផ្នែកជំនាញមួយទៀតគឺតកតនឹងរឿងរបៀបនៃការរស់នៅស្រុកគេធ្វើម៉េចកុំឲ្យផឹកស៊ីឡូឡាកັບចាក់គ្នាអីចឹងណាយើងមើលអារបៀបសង្គមនៃការរស់នៅស្រុកគេរបៀប modernization ភាពរីកចម្រើនភាពទំនើបកម្មនៃស្រុកគេគេរស់នៅរបៀបម៉េចហើយយើងកុំមកទម្លាប់នៅស្រុកខ្សែថ្ងៃសៅរ៍អាជប់ជុំគ្នាផឹកស៊ីកັບចាក់គ្នាជេរគ្នាដល់ពេលនៅស្រុកគេយើងធ្វើអញ្ចឹងដែរវាបាត់បង់តម្លៃនៃជាតិសាសន៍របស់យើងអញ្ចឹងធ្វើម៉េចរក្សាអាតម្លៃគុណតម្លៃនៃចិត្តសាស្ត្ររបស់យើងការរស់នៅទៅសិក្សាអំពីគេរស់នៅរបៀប interculture វប្បធម៌ផ្សេងផ្សេងទាំងភូមិវាទាំងឡាវធ្វើម៉េចមើលរបៀបបែបបទការរស់នៅរបស់ថៃអីចឹងទៅចំណុចណាដែលល្អយើងត្រូវតែសិក្សាពីគេព្រោះអា culture ឬវប្បធម៌ហ្នឹងជាថ្នាលបដោះបដាលហ្នឹងគេមិនដែលកំណត់ថាអ្នកឯងកំថង copy អ្នកនោះបន្តកន្លែងណាដែលជាចំណុចល្អរបៀបនៃការរស់នៅសុជីវធម៌វប្បធម៌ការគោរពគ្នាឲ្យតម្លៃគ្នាឲ្យលំទោនអីជាទាំងអស់ហ្នឹងគឺយើងត្រូវសិក្សាពីគេអាហ្នឹងរបៀបនៃការរស់នៅមួយទៀតគឺតកតនឹងបញ្ហាដែលធ្វើការនៅកន្លែងការងារប្រសិនបើមានបញ្ហាអីក៏អាចតកតងមកអង្គការសង្ត្រាល់ដែរតាមលេខទូរស័ព្ទ2ខ្សែ093 556 61បាទហើយមួយទៀត093 556 03បាទអញ្ចឹងប្រសិនបើមានបញ្ហាអីសូមតាក់ទងតាមលេខទូរស័ព្ទហ្នឹងបញ្ហាគេមិនបើកប្រាក់ខែឲ្យបញ្ហាគេគៀបសង្កត់តាក់ទងការរំលោភសិទ្ធិមនុស្សអីផ្សេងផ្សេងគឺតាមតាក់ទងតាមរយៈទូរស័ព្ទលេខទូរស័ព្ទ2ខ្សែហ្នឹងក៏ដូចជាអាច inbox មកខាង page central តែម្ដង page central ឬក៏ app របស់ central ថ្មីថ្មីដែលយើងបានបង្កើតហើយជាពិសេសគឺបងប្អូនដែលនៅប្រទេសថៃយើងបានបើកវគ្គបណ្ដុះបណ្ដាលផ្នែកបច្ចេកវិទ្យានៅប្រទេសថៃកាលពីប្រហែលថ្ងៃមុននៅខេត្តឈុនបុរីហ្នឹងគឺបងប្អូនអាចចែកចំណេះបន្តអំពី app របស់ central ផងដែរបាទហើយជាចុងក្រោយក៏សូមថ្លែងអំណរគុណដល់លោកអ៊ូយ៉ាដែលចំណាយពេលវេលាដែលមានតម្លៃហើយសូមថ្លែងអំណរគុណដល់បងប្អូនដែលតែងតែតាមដានស្ដាប់នៅការផ្សាយផ្ទាល់របស់ page អង្គការ central ជាមួយខ្ញុំបាទទូធាក៏ដូចលោក DT ហូយ៉ាក៏ដូចជាក្រុមការងារផ្សេងៗទៀតបាទជាចុងក្រោយក៏សូមថ្លែងអំណរគុណហើយសូមជូនពរឲ្យឆ្នាំថ្មីជោគជ័យសិរីទាំងអស់គ្នាហើយធ្វើដំណើរហើយសូមឲ្យសុខភាពឲ្យទទួលទៀតរកស៊ីទទួលទានមានបានហើយគ្រប់គ្នាទាំងអស់បាទសូមអរគុណសូមជម្រាបលាបាទចំរៀងច្រៀងរឿងពលករវាសនាកាទីនាងក្រហំប្រឹងត្រដោស្វាយរកា